ពេលដែលយើងប្រឹងមិនសូវមានទេអ្នកខ្វល់ ហើយពេលដែលយើងបានផលអត់ខ្វះទេអ្នកដឹង។ ជីវិតពេលខ្លះវារៀងអយុត្តិធម៌បន្តិចមែន។ នៅក្នុងជីវិតរស់នៅរបស់យើង ត្រូវប្រាប់ខ្លួនឯងថា រស់គឺត្រូវតែប្រឹង ប្រឹងដើម្បីឲ្យខ្លួនឯងផ្លាស់ប្ដូរ ប្រឹងដើម្បីឲ្យខ្លួនឯងនឹងទៅមុខ។ អ្នកមិនចាំបាច់ទៅបញ្យល់ប្រាប់អ្នកដតីពីការលំបាករបស់យើងទេ វាគ្មានតម្លៃអីទាល់តែសោះ។ គេអត់ខ្វល់ពីការលំបាករបស់យើងទេ គេខ្វល់តែម្យ៉ាងប៉ុណ្ណោះ គឺលទ្ធផលរបស់យើង យើងបានលទ្ធផលអីខ្លះ។ អ្នកត្រូវចាំថា បើយើងគ្មានលទ្ធផល គ្មានអ្នកណាមកខ្វាយខ្វល់ជាមួយជីវិតរបស់យើងទេ។ នៅពេលដែលយើងខិតខំប្រឹងប្រែង ពេលខ្លះបិទតិចបានបិទតិចខ្លះទៅ អ្នកខ្លះមិនឃើញពីការលំបាករបស់យើងទេ គេឃើញតែពីកំហុសរបស់យើងប៉ុណ្ណោះ រិះគន់ ជន់ផលិត សំដីនិយាយមកធ្វើម៉េចឲ្យតែយើងឈឺចាប់ទៅមុខមិនរួច។ ហើយបើយើងនៅតែបើកតិចស្ដាប់គ្រប់រឿងច្រើនពេក ខ្ញុំជឿថាបងប្អូន